ដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់ការសិក្សាអប់រំនិងការបន្ថយភាពក្រីក្រនោះមូលនិធិលីជាគួចបានបើកយន្តការកង់មួយជីវិតមួយដើម្បីចូលរួមលើកស្ទួយការរួម កុមារបន្តចែកកងចំនួន73គ្រឿងបន្ថែមទៀតដល់សិស្សានុសិស្សនៅសាលាបឋមសិក្សាអរិយៈអរិយៈស័តខុសថាក្នុងឃុំបាទស្រុកពញាលឺខេត្តកណ្ដាលកាលពីថ្ងៃទី30សីហាឆ្នាំ2017អរិយៈស័តបាទយុទ្ធនាការកងមួយជីវិតមួយដើម្បីចូលរួមលើកស្ទួយការរួមកុមារនេះត្រូវបានបង្កើតឡើងដោយលោកវិជ្ជបណ្ឌិតគួយមីលីតាំងពីឆ្នាំ2016ក្នុងគោលបំណងជួយដល់កុមារកម្ពុជាគ្រប់រូបដែលខ្វះលទ្ធភាពផ្នែកមធ្យោបាយធ្វើដំណើរឲ្យទទួលបានឱ